ដល់ផងចូលមកផ្លេចយកលោកព្រាមកអានេះវារាយពីមុនចាប់តណ្ដៃហ្នឹងដល់ឥឡូវគេមានអនាម័យគេមានអីណាមុនចាប់តណ្ដៃទេនេះស៊ីស្មៅល្អជាងស៊ីច្បៅខ្ញុំទៅខាងពេជ្រទៅខាងហ្នឹងជាប់ហើយទីយ៉ាងបានមកក្រុងឡើយចង់ពីនៅទឹកនេះយើងយកទៅចេះយើងទៅប្រើវាធ្វើការនេះយកទៅហៅថាអបិសិនគឺមិនឃើញអីទេគាត់ចុចស្កប់តែស្កប់វាទៅក៏បានមិនដាល់ឆ្ងាយពេកហ៎បានមកឡាងហ៎ផ្លែបានមកឡាងបាត់នឹងរើសទៅមកផ្លេតទេឲ្យទៅមានកោបានអញ្ចឹងយើងទៅយកទៅទុកសិនបានខាន់ប៉ុះហ្នឹងរើសបានច្រើនហ្មងនឹងរើសបានច្រើនហ្មងថតចប់កោហ្នឹងកោនឹងទៅមកមក
ហើយហ្នឹងហើយចង់បានណា